ជួបជាមួយនឹងខ្ញុំបាទរ៉េនសុខានៅក្នុងវីដេអូនេះគឺយើងមានប្រធានបទពិសេសមួយតែមុននឹងចូលដល់ប្រធានបទខ្ញុំនាំបងប្អូនមកបេះម្ទេសល្អិតអត់បន្តិចសិនម្ទេសនេះក្របទូចទូចប៉ុន្តែវាហឹរថាតើខ្ញុំបេះម្ទេសហ្នឹងយកទៅធ្វើអ្វីដែរបន្តិចទៀតនឹងចូលទៅដល់ប្រធានបទរបស់យើងហើយហើយនេះគឺជាម្ទេសដែលយើងបេះមិញហ្នឹង ខ្ញុំដាក់ទាំងអស់បងប្អូនសាកលាយមើលតើប្រធានបទថ្ងៃនេះខ្ញុំនឹងនិយាយអំពីប្រធានបទអ្វីបន្ទាប់មកយើងបុកវាធ្វើជាអំបិលម្ទេសមួយតែប្រធានបទមិនមែនអំបិលម្ទេសឡើយគ្រាន់តែថាអំបិលម្ទេសក៏វាជាផ្នែកមួយនៃប្រធានបទរបស់យើងនាពេលបន្តិចទៀតដែរ ព្រោះគ្រឿងផ្សំដែលអាចធ្វើឲ្យកើតចេញទៅជាសមិទ្ធផលមួយបានគឺវាត្រូវការធាតុផ្សំជាច្រើនOK ឥឡូវអំបិលម្ទេសយើងបានហើយតោះឥឡូវយើងទៅកាន់ទីកន្លែងដែលជាប្រធានបទរបស់យើងទាំងអស់គ្នាប្រធានបទនៅថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងជំនាញបងប្អូនមើលមកក្នុងចានរបស់ខ្ញុំនេះគឺចេកហើយនឹងអំបិលម្ទេសហើយចេកនេះគឺជាចេកដំបងបាទចេកដំបងខ្ញុំអត់យកមកធ្វើជាប្រធានបទនៅក្នុងជំនាញទេ គឺយកលក្ខណៈចេកទូទៅណាអាចចេកពងមាន់ចេកណាំវ៉ាចេកទឹកឬចេកអ្វីក៏បានដែរក្រៅពីចេកដំបូងហេតុអីព្រោះចេកនេះវាមានលក្ខណៈពិសេសហើយវាជាប្រយោជន៍និងជាឧបមាសម្រាប់ខ្ញុំនៅក្នុងវីដេអូនេះលើកមកនិយាយអំពីជំនាញចេកនេះគឺវានឹងព្យាបាលនៅជំងឺក្រពះណាក្រពះពោះវៀន បងប្អូនដែលមានជំងឺក្រពះជំងឺពោះវៀនដែលព្យាបាលមិនជាបើទៅពេទ្យអាចអស់លុយរាប់ពាន់ដុល្លារហើយមានអ្នកខ្លះរហូតដល់រាប់ម៉ឺនដុល្លារនោះព្យាបាលមិនជាទៀតបញ្ហាក្រពះប៉ុន្តែបងប្អូនគ្រាន់តែងាកមកញ៉ាំជីកខ្ចីជាមួយនឹងអំបិលម្ទេសបើសិនជាបងប្អូនមិនត្រូវការម្ទេសក៏បានដែរអត់មានអំបិលម្ទេសក៏បានដែរហូបតែជីកខ្ចីទៅទេក៏បានដែរ ប៉ុន្តែចេកវាចត់ខ្លាំងអញ្ចឹងយើងហូបជាមួយនឹងអំបិលម្ទេសទៅក៏វាជួយសម្រួលនៅភាពចត់មួយចំនួនធ្វើឲ្យយើងឆ្ងាញ់បងប្អូនឈឺក្រពះខ្លាំងអស់ចេកត្រឹមតែ2ចេកនេះណា3ចេកគឺបងប្អូននឹងមានអារម្មណ៍ថាធូរស្បើយក្នុងរយៈពេលតែ2ទៅ3ម៉ោងក្រោយតែប៉ុណ្ណោះទេបងប្អូនឈឺក្រពះសាកមើលទៅហើយជំនាញដែលខ្ញុំលើកយកមកនិយាយពាក់ព័ន្ធជាមួយនឹងជំនាញរបស់មនុស្សយើងម្នាក់ម្នាក់ ដោយភ្ជាប់ជាមួយនឹងជំនាញរបស់ចេកនៅក្នុងការព្យាបាលជំងឺក្រពះអញ្ចឹងដែរ OK ឥឡូវយើងចូលទៅដល់ប្រធានបទរបស់យើងពាក់ព័ន្ធជាមួយនឹងជំនាញនៅក្នុងប្រធានបទនេះខ្ញុំចង់ឲ្យបងប្អូនរៀនបង្កើតនៅជំនាញវិជ្ជាជីវៈរបស់ខ្លួនយើងឲ្យបានច្បាស់លាស់ប្រៀបដូចជាចេកខ្ចីអញ្ចឹងវាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការព្យាបាលជំងឺក្រពះពោះវៀនប៉ុន្តែបើសិនជាបងប្អូនយកចេកខ្ចីនេះទៅព្យាបាលជំងឺថ្លើមជំងឺបេះដូងជំងឺប្រមាត់ជំងឺតម្រងនោមជំងឺខួរក្បាលវាអត់ជាទេព្រោះវាមិនត្រូវជំនាញតែបើសិនជាយកមកព្យាបាលនៅជំងឺក្រពះពោះវៀនគឺមានប្រសិទ្ធភាពបំផុតយ៉ាងណាមិញដូចគ្នាដែរមានយុវជនមានសិស្សនិស្សិតភាគច្រើនគាត់តែងតែចង់បាននៅចំណេះដឹងច្រើនចឹងហើយគាត់រៀននេះផងរៀននោះផងរៀនបង្កើតនៅចំណេះដឹងយ៉ាងច្រើនដល់ពេលលទ្ធផលគឺអត់មានជំនាញច្បាស់លាស់ទេបងប្អូនត្រូវចាំថាយើងត្រូវតែបង្កើតនៅជំនាញវិជ្ជាជីវៈរបស់យើងតែមួយជំនាញជាគោលបានហើយរឿងជំនាញផ្សេងទៀតយើងនឹងបង្កើតនៅពេលក្រោយបន្តបន្តទៀតប៉ុន្តែសំខាន់បំផុតយើងត្រូវតែបង្កើតនៅជំនាញគោលរបស់យើងមួយជាមូលដ្ឋានកាលណាយើងមានជំនាញនោះគឺយើងមានភាពច្បាស់លាស់មានចំណេះដឹងច្បាស់លាស់នៅពេលដែលយើងមានជំនាញច្បាស់លាស់ការងាររបស់យើងគឺមានប្រសិទ្ធភាពការងារនឹងរត់មករកយើងព្រោះអ្វីដែលយើងធ្វើគឺទទួលបានផលជាទីគាប់ចិត្ត ដូចជាចេកអញ្ចឹងរសជាតិវាចត់ដាក់ជាមួយអំបិលម្ទេសទៅគឺហឹរដាក់មួយម៉ាត់ទៅឡើងក្តៅងើងប៉ុន្តែយើងនៅតែហូបហេតុអីព្រោះវាមានសារៈប្រយោជន៍ក្នុងការព្យាបាលជំងឺជំនាញរបស់យើងក៏ដូចគ្នាដែរបងប្អូនកុំព្យាយាមរៀននេះផងរៀននោះផងរៀនគ្រប់បែបយ៉ាងដើម្បីស្វែងរកការងារអីអ្វីដែលបងប្អូនត្រូវធ្វើនោះគឺបងប្អូនរៀនបង្កើតនៅជំនាញរបស់បងប្អូនឲ្យពិតប្រាកដបើបងប្អូនចង់ខាងសិល្បៈបងប្អូនអភិវឌ្ឍខាងសិល្បៈបើបងប្អូនចង់ខាងវិស្វករបងប្អូនអភិវឌ្ឍខាងវិស្វករបើបងប្អូនចង់ខាងផ្នែកខាងពេទ្យវិជ្ជបណ្ឌិតឬដុកទ័រអីបងប្អូនបុកទៅលើជំនាញវិជ្ជាជីវៈរបស់បងប្អូនឲ្យពិតប្រាកដណាបើបងប្អូនចង់ផ្នែកខាងណាមួយបងប្អូនបង្កើតនៅជំនាញវិជ្ជាជីវៈហ្នឹងឲ្យក្លាយទៅជាជំនាញគេហៅថា skill អង់គ្លេសគេហៅថា skill ណាបង្កើតនៅឲ្យជំនាញហ្នឹងឲ្យច្បាស់លាស់សម្រាប់បងប្អូនទៅគឺបានហើយហើយចំណែកចំណេះដឹងផ្សេងផ្សេងទៀតក៏យើងត្រូវចេះដែរក៏ប៉ុន្តែវាចាត់ទុកជាចំណេះដឹងបន្ទាប់បន្សំយើងយកចំណេះដឹងគោលមួយគឺយើងត្រូវបង្កើតនៅជំនាញវិជ្ជាជីវៈណាមួយឲ្យពិតប្រាកដរបស់យើងនៅពេលដែលយើងមានជំនាញច្បាស់លាស់ហើយការងារវានឹងរត់មករកយើងហើយព្រោះការងារគេត្រូវការអ្នកដែលច្បាស់លាស់អ្នកដែលធ្វើទៅចេញទៅជាលទ្ធផលអ្នកដែលធ្វើទៅបានផ្លែបានផ្កាបានផលមកវិញមិនមែនអានេះក៏ចេះអានោះក៏ចេះអានេះក៏ចេះអានោះក៏ចេះចេះគ្រប់បែបយ៉ាងបើលោកភិរមងុយគាត់ហៅថាចេះអ្វីឲ្យចេះពិតប្រកបកុំឲ្យខ្លោចឆាវតែខ្លោចឆាវគឺมันអាចប្រើការបានទេល្វែងជូរចត់គឺខូចតែម្ដងអញ្ចឹងបើយើងរៀននៅវិជ្ជាណាមួយគឺរៀននៅវិជ្ជាហ្នឹងឲ្យច្បាស់លាស់យ៉ាងណាមិញដូចគ្នាដែរបើបងប្អូនចូលរៀននៅមហាវិទ្យាល័យសាកលវិទ្យាល័យយើងត្រូវតែបង្កើតនៅជំនាញរបស់យើងឲ្យច្បាស់លាស់ពេលដែលយើងរៀនយើងកំណត់ថាយើងរៀនដើម្បីស្អីកំណត់គោលដៅយើងឲ្យច្បាស់លាស់មិនបាច់រៀន3 4មុខវិជ្ជាបង្ហិនតែលុយច្រើនទេណាស្រឡាញ់មុខវិជ្ជាណាយកទៅមុខវិជ្ជាហ្នឹងទៅដូចខ្ញុំខ្ញុំគឺជាអ្នកនិពន្ធភាពយន្តណាហើយកាលពីតូចមកម៉ាក់ខ្ញុំអត់ចង់ឲ្យខ្ញុំក្លាយទៅជាអ្នកនិពន្ធភាពយន្តទេព្រោះម៉ាក់ខ្ញុំគាត់ថាអ្នកនិពន្ធហ្នឹងគឺមិនអាចចិញ្ចឹមឆ្នាំងរស់ទេហើយបើមានប្រពន្ធក៏ចិញ្ចឹមប្រពន្ធមិនរស់ដែរព្រោះរកចំណូលវាមិនបានចំណូលវាតិចតួចពេកណាប៉ុន្តែនៅពេលដែលខ្ញុំក្លាយទៅជាអ្នកនិពន្ធភាពយន្តពិតប្រាកដគឺមានការងារច្រើនរត់មករកខ្ញុំរត់មករកខ្ញុំតែអ្វីដែលសំខាន់នោះគឺខ្ញុំតែងតែបោះបង់ការងារមួយចំនួននោះចោលទៅវិញគឺមូលហេតុអីមូលហេតុដោយសារតែខ្ញុំមានគោលដៅបន្ថែមទៀតគឺគោលដៅបង្កើតនៅសិភៅអរិយប្រទេសអាហ្នឹងគឺជាគោលដៅរបស់យើងហៅថាបង្កើតនៅជំនាញរបស់យើងព្រោះជំនាញវាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ជីវភាពរបស់យើងនៅក្នុងការរស់នៅណាយើងមិនចាំបាច់ចេះអីច្រើនរហូតដល់ក្លាយជាបណ្ឌិតក្លាយទៅជាអ្នកប្រាជ្ញស្អីក៏ចេះស្អីក៏ចេះស្អីក៏ចេះមិនបាច់ទេចេះតែមួយជំនាញឲ្យច្បាស់លាស់ទៅគឺចិញ្ចឹមជីវិតបានហើយបើប៉ះកង់ឲ្យប្រកាសថាចេះប៉ះកង់បើប៉ះម៉ូតូឲ្យចេះប្រកាសថាប៉ះម៉ូតូណាបើចេះអ្វីមួយឲ្យប្រកាសជំនាញតូចក៏ដោយជំនាញធំក៏ដោយធ្វើឲ្យប្រកាសទៅគឺប្រាក់រត់តាមហៅហើយបណ្ឌិតភីរមភាសាងុយគាត់ហៅថាចេះអ្វីចេះឲ្យប្រកាសប្រាក់រត់តាមហៅឃើញណាអញ្ចឹងយើងចេះឲ្យតែប្រកាសទៅវានឹងមានចំណូលអាចចិញ្ចឹមជីវិតបានហើយណាអាហ្នឹងគឺជាចំណុចសំខាន់ការបង្កើតជំនាញមួយមួយវាមិនមែនជាការងាយស្រួលទេបងប្អូនគឺត្រូវការពេលវេលាច្រើនណាស់ហើយត្រូវការវឹកហាត់នៅខួរក្បាលច្រើនណាស់ព្រោះជំនាញគឺវាកើតឡើងដោយភាពច្បាស់លាស់នៃខួរក្បាលដំណាក់កាលដំបូងពេលដែលយើងឃើញអ្វីមួយយើងឮអ្វីមួយគឺទិន្នន័យទាំងអស់ហ្នឹងវាចូលទៅក្នុងខួរក្បាលបន្ទាប់មកវាធ្វើឲ្យមានភាពផ្សំនៅក្នុងខួរក្បាលផ្សំហើយផ្សំទៀតរហូតដល់មានភាពច្បាស់លាស់คล้ายទៅជាទម្លាប់ទៅវាអាចបង្កើតនៅជាជំនាញមួយឡើងណាបើសិនជាយើងគ្រាន់តែឃើញគ្រាន់តែធ្វើហើយមិនអនុវត្តជាដដែលជាដដែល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 ទេវាមិនអាចបង្កើតទៅជាជំនាញបានឡើយ។ ហើយជំនាញហ្នឹងវាកើតឡើងនៅខាងក្នុងខួរក្បាលមុនចេញទៅជាសកម្មភាពអញ្ចឹងគឺយើងត្រូវអភិវឌ្ឍនៅខួរក្បាលរបស់យើង គឺវឹកហាត់ខួរក្បាលរបស់យើងឲ្យคล้ายទៅជាជំនាញវិជ្ជាជីវៈណាមួយឧបមាជាក់ស្ដែងដូចជាខ្ញុំជាអ្នកនិពន្ធភាពយន្តទម្រាំតែខ្ញុំคล้ายទៅជាអ្នកនិពន្ធភាពយន្តមិនមែនកើតមកคล้ายទៅជាអ្នកនិពន្ធណាជំហានដំបូងខ្ញុំចង់คล้ายទៅជាអ្នកនិពន្ធជំហានបន្តមកទៀតខ្ញុំស្វែងយល់អំពីចំណេះដឹងគ្រប់ប្រភេទដែលពាក់ព័ន្ធជាមួយនឹងភាពយន្តបន្ទាប់មកទៀតគឺខ្ញុំចាប់ផ្ដើមអនុវត្តពេលអនុវត្តហើយខ្ញុំរៀបចំជាផែនការហោផែនការទី1ជំហានទី1ជំហានទី2ធ្វើអីធ្វើអីបន្តទៀតហើយដើម្បីឲ្យប្រសិទ្ធភាពនៃការអនុវត្តរបស់យើងមានប្រសិទ្ធភាពយ៉ាងល្អប្រសើរឆ្ពោះទៅរកភាពជោគជ័យក្លាយទៅជាជំនាញពិតប្រាកដគឺយើងត្រូវតែមាននៅវិន័យទម្រាំក្លាយទៅជាអ្នកនិពន្ធភាពយន្តគឺខ្ញុំប្រើពេល15ឆ្នាំអញ្ចឹងការវឹកហាត់ជំនាញគឺមិនមែនជាការងាយទេដូច្នេះហើយគឺយើងត្រូវការរៀនជាមូលដ្ឋាន ប្រភពបង្កើតទៅជាជំនាញបាន គឺត្រូវការរៀនផ្លែចេកទម្រាំតែវាអាចធំបាន គឺវាត្រូវការពេលរបស់វាយូរដែរទម្រាំតែវាអាចមានប្រសិទ្ធភាពអាចព្យាបាលជំងឺក្រពះបាន គឺវាត្រូវឆ្លងកាត់នៅដំណាក់កាលជាច្រើនមកដែរការនិពន្ធសៀវភៅអរិយប្រទេសនេះគឺប្រើពេល12ឆ្នាំ12ឆ្នាំគឺច្រើនណាស់ឃើញណាបង្កើតទៅជាជំនាញមួយយ៉ាងពិតប្រាកដរបស់ខ្ញុំព្រោះខ្ញុំត្រូវការភាពច្បាស់លាស់បង្កើតឲ្យទៅជាជំនាញវិជ្ជាជីវៈដ៏ត្រឹមត្រូវមួយសមិទ្ធផលនៃសៀវភៅនេះវាកើតឡើងដោយសារជំនាញបើខ្ញុំអត់មានជំនាញទេកុំនិយាយដល់ការផលិតបង្កើតចេញទៅជាសៀវភៅអរិយប្រទេសសំបីតែជាសៀវភៅធម្មតាក៏មិនអាចផលិតចេញផងហើយជំនាញរបស់ខ្ញុំគឺជាអ្នកនិពន្ធភាពយន្តអញ្ចឹងហើយមួយថ្ងៃមួយថ្ងៃពេលយប់ក៏ខ្ញុំស្វែងយល់អំពីរបៀបនៃការនិពន្ធភាពយន្តដល់ពេលខ្ញុំក្លាយទៅជាអ្នកនិពន្ធភាពយន្តហើយគឺខ្ញុំមានគោលដៅមួយទៀតគឺចង់និពន្ធសៀវភៅអរិយប្រទេសព្រោះគោលដៅរបស់ខ្ញុំចង់ធ្វើឲ្យប្រទេសយើងក្លាយទៅជាអរិយប្រទេសព្រោះនៅពេលដែលយើងសិក្សាអំពីប្រវត្តិសាស្ត្រខ្មែរយើងសិក្សាអំពីប្រទេសផ្សេងផ្សេងជឿនលឿននៅលើពិភពលោកគឺយើងឃើញថាប្រទេសយើងស្ថិតនៅទាបជាងគេឆ្ងាយណាស់អញ្ចឹងហើយអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែលូតខ្លួនយើងឲ្យបានខ្ពង់ខ្ពស់ជឿនលឿនខ្លាំងក្លាដូចប្រទេសរីកចម្រើនរុងរឿងនៅលើពិភពលោកហេតុអីបានយើងត្រូវបង្កើតឲ្យប្រទេសយើងក្លាយទៅជាអរិយប្រទេសព្រោះតលតែអរិយប្រទេសទៅប្រជាពលរដ្ឋទាំងអស់រស់នៅសុខសេនសានរមនានឹងគឺជាគោលដៅរបស់ខ្ញុំព្រោះគោលដៅជីវិតរបស់ខ្ញុំដំបូងវាមានតែមួយទេប៉ុន្តែក្រោយមកទៀតគឺវាមានរហូតទៅដល់7ឯណោះណាវាមានរហូតទៅដល់7គោលដៅឯណោះនេះហើយគឺជាហេតុផលដែលខ្ញុំត្រូវការបង្កើតសៀវភៅអរិយប្រទេសជំនាញច្បាស់លាស់គឺវាមានលក្ខណៈអញ្ចឹងគឺកំណត់គោលដៅជីវិតរបស់យើងជាស្រេចអត់មានឲ្យជីវិតយើងអណ្ដែតអណ្ដូងតាមព្រំលិខិតតាមព្រេងវាសនាអត់ទេណាគឺអត្ថាហៈអត្តនោនេថោខ្លួនទីពឹងខ្លួន យើងជាម្ចាស់ជោគវាសនាខ្លួនយើងយើងសម្រេចអនាគតរបស់យើងដោយការរៀបចំជោគវាសនាជីវិតរបស់យើងគោលដៅទី1ស្អីគោលដៅទី2ស្អីគោលដៅទី4ស្អីគោលដៅទី7ទី8ទី9ទី10ស្អីអាហ្នឹងបើអ្នកមានគោលដៅច្រើនអ្នករៀបចំគោលដៅរបស់អ្នកបន្ទាប់មកធ្វើកិច្ចការហ្នឹងឲ្យបានសម្រេចទៅតាមជំហានរបស់អ្នកកិច្ចការទាំងអស់គឺវាអាចជោគជ័យទៅបានតលតែអ្នកមានជំនាញបើយើងអត់មានជំនាញទេគឺវាមិនអាចបោះជំហានឆ្ពោះទៅរកភាពជោគជ័យបានឡើយទោះបីជានៅក្នុងប្រព័ន្ធជោគជ័យវាមានដំណាក់កាល5ធំធំអាហ្នឹងជាគោលប៉ុន្តែបើសិនជាអ្នកអត់មានជំនាញគឺมันអាចឆ្លងនៅដំណាក់កាលមួយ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 បានសម្រាប់ឆ្ពោះទៅរកភាពជោគជ័យបានឡើយអញ្ចឹងហើយជំនាញគឺវាជាគ្រឹះសម្រាប់ដំណើរឆ្ពោះទៅរកភាពជោគជ័យដូចជាខ្ញុំនិពន្ធសៀវភៅនេះអញ្ចឹងបើខ្ញុំអត់មានជំនាញតើអាចធ្វើបានទេអ្វីក៏ដោយដើម្បីក្លាយទៅជាជំនាញពិតប្រាកដមួយគឺវាត្រូវឆ្លងកាត់នៅក្នុងដំណាក់កាលអត់ធ្មត់ព្យាយាមតស៊ូពុះពៀធ្វើហើយធ្វើទៀត ស្រាវជ្រាវឯកសារបូកជាមួយនឹងការនិពន្ធទាំងនិពន្ធចងក្រងហើយនិពន្ធសម្រាប់ចុងក្រោយទៀតគឺវា12ឆ្នាំតើបងប្អូនអាចតស៊ូព្យាយាមដើម្បីបង្កើតសៀវភៅមួយក្បាលដោយប្រើពេលវេលាអស់12ឆ្នាំបានទេ គឺវាទាមទារសំខាន់ណាស់នៅការអត់ធ្មត់តស៊ូព្យាយាមទើបអាចបង្កើតនៅជំនាញច្បាស់លាស់បាននេះគឺជាហេតុផលមួយដែលធ្វើឲ្យយើងអាចឆ្ពោះទៅរកភាពជោគជ័យបាន ដើម្បីបានសម្រេចនៅកិច្ចការណាមួយរបស់យើង គឺយើងត្រូវការនៅជំនាញច្បាស់លាស់ណាហើយជំនាញច្បាស់លាស់នេះ គឺវាទាមទារនៅភាពអត់ធ្មត់នៅការធ្វើទៅតាមដំណាក់កាលតាមដំណើរពីតូចទៅធំមួយដំណាក់មួយដំណាក់វាដូចជាអំបិលម្ទេសហើយនឹងចេកខ្ចីនេះដដែលទម្រាំតែបានអំបិលម្ទេសហើយនឹងចេកខ្ចីមកនៅជុំគ្នាគឺត្រូវឆ្លងកាត់ស្អីខ្លះដំណាក់កាលទី1គឺខ្ញុំទៅបេះម្ទេស ដំណាក់កាលទី2ខ្ញុំយកម្ទេសនឹងទៅបុកលាយផ្សំជាមួយនឹងគ្រឿងរបស់វា មានដូចជាអំបិលស្ករសប៊ីចេងហើយការប្រើប្រាស់អំបិលស្ករសប៊ីចេងជាមួយម្ទេសហ្នឹងគឺទៅតាមចំណង់ចំណូលចិត្តរបស់ខ្ញុំចង់ប្រើហើយពេលដែលយើងញ៉ាំទៅវាคล้ายទៅជាឱសថមួយសម្រាប់ព្យាបាលនៅជំងឺក្រពះពោះវៀនយ៉ាងណាមិញគឺដូចគ្នាដែរ ដើម្បីយើងអាចបង្កើតទៅជាជំនាញច្បាស់លាស់គឺយើងត្រូវការមានធាតុផ្សំច្រើនហើយធាតុផ្សំហ្នឹងគឺយើងត្រូវការសំខាន់បំផុតមួយនោះគឺការអត់ធ្មត់ព្យាយាមធ្វើហើយធ្វើទៀតមិនមែនគ្រាន់តែធ្វើបន្តិចបន្តួចបោះបង់ចោលទេបើសិនជាយើងធ្វើតែបន្តិចបន្តួចបោះបង់ចោលអាហ្នឹងគោលដៅយើងអត់ច្បាស់លាស់ហើយហើយបើគោលដៅអត់ច្បាស់លាស់តើយើងអាចបង្កើតជំនាញបានទេដូច្នេះយើងត្រូវតែមានភាពអត់ធ្មត់មានភាពព្យាយាមពុះពៀធ្វើហើយធ្វើទៀតមិនបោះបង់ចោលឡើយហើយគោលដៅក៏មិនត្រូវច្រើនពេកដែរគោលដៅមួយដំណាក់មួយដំណាក់ខួរក្បាលរបស់មនុស្សយើងគឺមានជាង10000លានកោសិកាមានធម្មពលជាង1800អ្នកខ្លះមានរហូតដល់1900មានសមត្ថភាព7កម្រិតអាចធ្វើអ្វីអ្វីបានគ្រប់បែបយ៉ាងក៏ពិតមែន ប៉ុន្តែបងប្អូនត្រូវចាំថាសមត្ថភាពខួរក្បាលយើងខ្លាំងទៅបានលុះត្រាតែខួរក្បាលទាំង3ខួរក្បាលតូចខួរក្បាលធំហើយនិងកម្ពស់ខួរវាធ្វើការរួមគ្នាមានន័យថាដើម្បីឲ្យខួរក្បាលយើងខ្លាំងឲ្យសមត្ថភាពយើងខ្លាំងនៅក្នុងពេលតែមួយគឺយើងត្រូវតែធ្វើកិច្ចការតែមួយបានហើយណាឯកឋានជំនាញដើម្បីឲ្យយើងមានសមត្ថភាពច្បាស់លាស់ភាពច្បាស់លាស់ភាពខ្លាំងក្លាជំហានដំបូងគឺត្រូវតែឯកឋានសិនជំនាញផ្ដុំនៅចំណេះដឹងទាំងអស់ផ្ដុំនៅសមត្ថភាពទាំងអស់ធ្វើនៅកិច្ចការតែមួយដាក់ទៅលើគោលដៅតែមួយសិនបានហើយក្នុងពេលតែមួយគឺតែមួយបើយើងនិយាយឲ្យស្រួលយល់គេហៅថាផ្ចង់អារម្មណ៍សិនពេលនេះនៅក្បែរដើមចេកនិយាយអំពីប្រធានបទចេកអញ្ចឹងអារម្មណ៍របស់ខ្ញុំត្រូវតែផ្ដោតមកលើផ្លែចេកនិងអំបិលម្ទេសគឺហ្នឹងឯងណាប្រធានបទរបស់ខ្ញុំគឺអំបិលម្ទេសហើយនឹងចេកបង្កើតជាជំនាញអញ្ចឹងគឺយើងនិយាយជុំវិញតែបញ្ហាហ្នឹងទេអារម្មណ៍របស់យើងត្រូវនៅតែកន្លែងហ្នឹងទេអត់និយាយរឿងស្អីផ្សេងផ្សេងទៀតទេនេះហើយហៅថាការផ្ចង់អារម្មណ៍ការប្រមូលអារម្មណ៍ធ្វើឲ្យខួរក្បាលទាំង3របស់យើងវាធ្វើការរួមគ្នាបង្កើតទៅជាជំនាញពិតប្រាកដខ្ញុំនិយាយច្រើនដែរហើយខ្ញុំជឿថាបងប្អូនយល់ហើយពេលដែលបងប្អូនមើលវីដេអូនេះចប់បងប្អូនត្រូវតែបង្កើតនៅជំនាញរបស់យើងឲ្យពិតប្រាកដបងប្អូនចង់ក្លាយទៅជាអ្វីបងប្អូនធ្វើនឹងទៅកុំសាវ៉ាចង់នេះផងចង់នោះផងវាអត់មានប្រសិទ្ធភាពទេអត់មានប្រយោជន៍ទេអត់មានគុណភាពទេណាចង់ធ្វើអ្វីធ្វើនឹងឲ្យពិតប្រាកដហើយមួយទៀតសៀវភៅអរិយប្រទេសនេះវាជារូបមន្តនិងមេគាវាអាចជួយបងប្អូនបង្កើតជំនាញបានព្រោះនៅក្នុងសៀវភៅអរិយប្រទេសនេះនៅត្រង់ជំពូកទី1ប្រព័ន្ធក្លឹមប្រព័ន្ធក្លឹមនេះគឺនិយាយអំពីរបៀបរបបមេគាយុទ្ធសាស្ត្រនៅក្នុងការឆ្ពោះទៅរកភាពជោគជ័យនៃកិច្ចការងារមួយគឺស្វែងរកនៅចំណុចសំខាន់ ទាល់តែយើងរកចំណុចសំខាន់ឃើញទើបយើងអាចធ្វើឲ្យកិច្ចការងារនោះមានប្រសិទ្ធភាពឧបមាដូចជាចេកហើយនឹងអំបិលម្ទេសនេះអញ្ចឹងតើចំណុចសំខាន់របស់វាគឺស្អីចំណុចសំខាន់របស់វា គឺគុណភាពរបស់វា គឺថ្នាំទឹករបស់វានោះគឺការព្យាបាលជំងឺក្រពះអាហ្នឹងគឺចំណុចសំខាន់បំផុតរបស់ចេកខ្ចីជាមួយអំបិលម្ទេសឃើញណាប្រព័ន្ធក្លឹមគឺវាមានលក្ខណៈអញ្ចឹងស្វែងរកនៅចំណុចសំខាន់របស់វាស្អីក៏ដោយក៏មានចំណុចសំខាន់បំផុតរបស់វាដែរតែយើងរកវាឲ្យឃើញទៅណាសៀវភៅអរិយប្រទេសនេះវាមានប្រយោជន៍ច្រើនសម្រាប់បងប្អូនព្រោះសៀវភៅអរិយប្រទេសនេះ គឺវាផ្ដោតសំខាន់ទៅលើរូបមន្តនិងមាគ៌ាបង្កើតអរិយប្រទេស គឺជាការធ្វើឲ្យប្រទេសជាតិមួយរីកចម្រើនរុងរឿងសុខសាន្តសម្បូរសប្បាយបើប្រទេសជួបនៅមហន្តរាយដោយសម័យប៉ុលពតអញ្ចឹងអាណាចក្រមហន្តរាយវាមិនមែនមហន្តរាយតែថ្នាក់ដឹកនាំទេវាមហន្តរាយដល់មនុស្សទាំងអស់ដល់ខ្ញុំអ្នកនិពន្ធដល់កសិករដល់កម្មករដល់អាជីវករគ្រប់បែបយ៉ាងប៉ុន្តែបើសិនជាប្រទេសយើងរីកចម្រើនរុងរឿងសុខសាន្តសម្បូរសប្បាយណាគឺរុងរឿងសុខសាន្តសម្បូរសប្បាយទាំងអស់គ្នាទាំងកសិករទាំងកម្មករទាំងអាជីវករទាំងមន្ត្រីតូចមន្ត្រីធំទាំងអស់គឺនឹងសុខសេនសានដូចគ្នាប្រទេសគេជឿនលឿនអរិយប្រទេសគ្រាន់តែប្រាក់ខែកម្មករគេក៏1500 2000 3000ដែរដូចជាកូរ៉េខាងត្បូងប្រទេសជប៉ុនប្រទេសអាមេរិកប្រទេសកាណាដាអីជាដើមជាចុងក្រោយចូលរួមកសាងប្រទេសជាតិយើងចាប់ពីការបង្កើតនៅជំនាញវិជ្ជាជីវៈខ្លួនរបស់យើងធ្វើឲ្យខ្លួនយើងមានជំនាញវិជ្ជាជីវៈច្បាស់លាស់បើជាកសិករត្រូវតែមានជំនាញច្បាស់លាស់ផ្នែកខាងកសិករតើយើងកសិករផ្នែកអីផ្នែកដាំចេកត្រូវតែយល់ដឹងឲ្យច្បាស់អំពីការដាំចេកបើជាកសិករដាំត្រប់ដាំល្ពៅដាំអ្វីផ្សេងផ្សេងក៏យល់ដឹងឲ្យច្បាស់អំពីជំនាញវិជ្ជាជីវៈណាព្រោះផ្នែកមួយមួយវាសុទ្ធតែមានជំនាញវិជ្ជាជីវៈដោយឡែកដោយឡែកពីគ្នាពេលដែលយើងមានជំនាញច្បាស់លាស់នោះប្រាក់បៀវត្សរបស់យើងក៏វារកចំណូលបានច្រើនទៅតាមនឹងផងដែរដូចជានៅប្រទេសគេជឿនលឿនអញ្ចឹងហេតុអីបានជាប្រាក់បៀវត្សរបស់គេថ្លៃដោយសារតែគេមានជំនាញផងដែរគួបផ្សំជាមួយនឹងអាណាចក្រគឺពលរដ្ឋនីមួយៗហ្នឹងគេមានជំនាញរបស់គេច្បាស់លាស់បើគេដាំដំណាំដំណាំរបស់គេដាំហើយគឺបានផលល្អណាស់ហើយបានផលល្អពេលដែលគេយកចូលទៅទីផ្សារគឺគេមានទីផ្សារសម្រាប់ទិញដំណាំទៀតគឺប្រព័ន្ធគេហៅថាវត្តនៃសេដ្ឋកិច្ចរបស់គេមានគ្រប់ជ្រុងជ្រោយចំណែកយើងជំនាញរបស់យើងក៏ស្ទើរពេលដែលយើងដាំបានក៏មិនសូវមានគុណភាពឬក៏ស្ទើរដល់ទៅពេលយើងយកទៅផ្សារអត់មានទីផ្សារទៀតអញ្ចឹងគឺវាដាច់គ្រប់បែបយ៉ាងនឹងហើយបង្កឲ្យប្រាក់បៀវត្សប្រាក់ចំណូលរបស់យើងគឺមានកម្រិតទាបដូច្នេះហើយទើបយើងត្រូវការរៀននៅអរិយប្រទេសដើម្បីធ្វើឲ្យសមត្ថភាពរបស់យើងខ្លាំងពូកែរីកចម្រើនរុងរឿងហើយលទ្ធផលចុងក្រោយគឺរស់នៅសុខសេនសានសម្បូរសប្បាយគោលបំណងនៃការបង្កើតជំនាញរបស់យើងនីមួយៗគឺដើម្បីធ្វើឲ្យយើងទាំងអស់គ្នាមានការរីកចម្រើនអភិវឌ្ឍខ្លួនរបស់យើងដោយការធ្វើឲ្យខ្លួនយើងមានជំនាញវិជ្ជាជីវៈច្បាស់លាស់ជួបជាមួយនឹងខ្ញុំបាទរ៉េនសុខានៅវីដេអូក្រោយបន្តទៀតជាមួយនឹងប្រធានបទថ្មីកុំភ្លេចទិញសៀវភៅអរិយប្រទេស